សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាស្តីពីការបន្តដរើការណៃឆ្លងកូវីដ -19 នៅថ្ងៃទី8ខែក្តដាឆ្នាំ2021នេះយើងឃើញថាគ្មានសញ្ញាណាមួយដែលបញ្បង្ហាញអំពីការធូរចង់នៃការរីករាលដាលឆ្លងនៃជំងឺកូវីដ -19 នៅក្នុងប្រទេសកម្ពុជាយើងយោងតាមសេចក្តីប្រកាសព័ត៌មាន របស់ក្រសួងសុខាភិបាលសូមអំពីការបន្តរកឃើញករណីឆ្លងโควิด -19 ថ្មីមានចំនួន954នាក់ករណីជាសាសバイមានចំនួន1046នាក់ករណីនាំចូលពីក្រៅប្រទេសមានចំនួន136នាក់ករណីបាត់បង់ជីវិតថ្មីមានចំនួន27នាក់ដោយគិតត្រឹមថ្ងៃទី8ខែកក្កដាឆ្នាំ2021នេះ ករណីឆ្លងសរុបមានចំនួន58057នាក់ករណីជាសះស្បើយសរុបមានចំនួន5020នាក់ករណីនាំចូលសរុបមានចំនួន3896នាក់ករណីបាត់បង់ជីវិតសរុបដោយសារកូវីដ -19 មានចំនួន825នាក់អស់លោកលោកស្រីជាទីគោរពរាប់នេះឃើញថាការឆ្លងរីករាលដាលនៃជំងឺកូវីដ -19 នៅក្នុងប្រទេសកម្ពុជា ជាតកាន់ឡើងពីមួយថ្ងៃទៅមួយថ្ងៃដោយការអំពាវនាវរបស់ក្រសួងសុខាភិបាលសូមអោយបងប្អូនបន្តការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដើម្បីជាវាការឆ្លងរាលដាលនៃជំងឺ Covid-19 នេះឆ្លងផុតបន្តគ្រប់ហមមានន័យថាប្រសិនបើ Covid-19 ឆ្លងផុតបន្តគ្រប់ហមវាយឺហានិភ័យមួយដែលយើងមានផលបរិមាយ៉ាងខ្លាំងជាងចាំបាច់ត្រូវតែបិទប្រទេសស្អាតជាថ្មីដើម្បីការដាច់នៃការរាលដាលឆ្លងនៃជំងឺ Covid-19 នេះមួយវិញទៀត ក្រសួងបានមានករណីបិទប្រទេសមិននោះវាជាផលល្បាក់មួយដល់ប្រជាពលរដ្ឋយើងទាំងអស់គ្នាដូចនេះសូមអង្គយើងទទួលការប្រងចាត់ដោយអនុវត្តនៅវិធានការរបស់ក្រសួងសុខាភិប័ននិងគណៈដឹកនាំរបស់រាជរដ្ឋាភិបាល៣គំ៣ការពារដើម្បីសង្គមយើងទាំងអស់គ្នា